បាទសូមជម្រាបសួរបងប្អូនទាំងអស់បាទថ្ងៃនេះសូមជួបជាមួយនឹងអូនស្រីម្នាក់ដែលគាត់រងគ្រោះកាលពីថ្ងៃមុនហ្នឹងគឺដោយសារតែត្រូវបានជន់មិនស្គាល់មុខបាទបាញ់ត្រូវពោះណាពេលដែលដើរម្នាក់ឯងចាតែសំណាងល្អដែរអត់ប៉ះពាល់ដល់ជីវិតទេតែបានពេទ្យកាលម៉ែតហ្នឹងជួយទទួលព្យាបាលតាមពេលវេលានឹងបានសម្រាកដោយអត់គិតថ្លៃផងកាលហ្នឹងណាចាបាទហើយកាលពីថ្ងៃទី14គាត់ត្រូវរងគ្រោះក្នុងថ្ងៃទី14ប៉ុន្តែថ្ងៃទី19ដូចជាខាងអាវុធហត្ថលេខានីភ្នំពេញហ្នឹងបានទៅចាប់ឃាតករជនល្មើសបានបាទហើយក្រោយមកអាយដាំរត់ស្រៀងបាននាំក្រុមការងារទៅជួបជាមួយនឹងអូនស្រីហ្នឹងសួរសុខទុក្ខទៅឃើញថាលំបាកគាត់បានសន្យាថាជួយថវិកាមួយចំនួននឹងរោមមុខរបរឲ្យណាបាទប៉ុន្តែទៅចាំតាជាអញ្ចឹងថ្ងៃនេះបាទអូនស្រីក៏បានចេញពីទីពេទ្យហើយហើយទៅចិត្តកាត់ចេះព្រឹកមិញផងហ៎កាត់មិញសល់អូកាត់ចេះពីម្សិលមិញណាចាថ្ងៃនេះគាត់បាទថ្ងៃនេះអូនស្រីក៏បានមកដល់នឹងជាការឋានរបស់ហរិទ្ធនីនំពេញដើម្បីមកទទួលថវិការបស់អាយដាមរត់ស្រៀងដែលគាត់សន្យាថានឹងផ្ដល់ជូនឲ្យចំនួន4លានរៀលចាបាទអញ្ចឹងដំបូងឡើយថវិការនេះអាយដាមរត់ស្រៀងថានឹងទុកឲ្យនៅពេលដែលបងអូនស្រីនឹងគាត់ជាពីរបួសដោយសារពេលនឹងសារៈមន្ទីរពេទ្យក៏អាចទុកដាក់ខ្លួនឯងបានអញ្ចឹងគាត់យកមកទុកសិនថាពេលជាថ្ងៃណាគាត់ប្រគល់ឲ្យថ្ងៃហ្នឹងអញ្ចឹងថ្ងៃហ្នឹងបានចេញពីមន្ទីរពេទ្យហើយអញ្ចឹងបងអូនស្រីបានមកទទួលយកថវិកានឹងដែរណាអញ្ចឹងបាទទាំង4លានរៀលនឹងហើយអញ្ចឹងថវិកានឹងណានេះចំនួន4លានរៀលនឹងគឺបាទអាយដាមរត់ស្រៀងក៏អនុញ្ញាតឲ្យខ្ញុំយកមកប្រគល់ជូនបងអូនស្រីទាំងអស់ដើម្បីយកទៅរៀបចំបោះស្រាយទៅក្នុងអំឡុងពេលដែលយើងឈឺស្កាត់អីហ្នឹងយើងអត់អាចទៅធ្វើការឲ្យបានក៏មានចំណូលដែរអញ្ចឹងយកលុយនេះទៅចាត់ចែងចុះណាបើមិនតែយើងចាត់ចែងទុកខ្លះដើម្បីទុកធ្វើដើមទុនរស់ស៊ីថ្ងៃក្រោយផងក៏ល្អហើយយើងចាយមួយចំនួននឹងល្អណាប៉ុន្តែគាត់បានសន្យាថាដល់ទៅពេលប្អូនស្រីជាគឺនឹងប្រគល់ឲ្យហើយឥឡូវបានចេញពីពេទ្យហើយអញ្ចឹងគាត់ប្រគល់ឲ្យទាំងអស់អត់មានដកទុកទេអញ្ចឹងសូមបងស្រីទួលយោណាបាទអត់អីទេហើយអាចបើករាប់មើលបានណាកុំឲ្យថាចេះតែថាមិនគ្រប់4លានអីបាទអញ្ចឹងថ្ងៃហ្នឹងគឺប្រគល់ជូនទាំងអស់អញ្ចឹងយកទៅចាត់ចែងធ្វើម៉េចឲ្យជីវភាពរបស់យើងហ្នឹងវាប្រសើរឡើងចុះណាបាទអញ្ចឹងអត់មានអីទេគឺមានតែប៉ុណ្្នឹងហើយនិយាយសូមជូនពរឲ្យឆាប់ជាទៅហើយពោះវៀនដូចជាអត់ទាន់បានតទេបាទហើយប្រហែលជាប្រមាណខែទៀតពេលឲ្យតត3ខែ4ខែ4ខែទៅ6ខែបានតពវៀនណាអញ្ចឹងឥឡូវនេះយើងបត់ជើងអីគឺលិមក់ចេញមកតាមពុះហេហើយដាក់ថងចាថងគេនេះបាទអញ្ចឹងអត់អីទេអញ្ចឹងមានអីហើយថែបការនឹងយកទៅឬយើងអត់មានការងារអីធ្វើបានឥឡូវនេះយើងឈឺអញ្ចឹងមានតែយកទៅបាទដោះស្រាយជីវភាពសិនទៅជីវភាពសិនបាទហើយសំចៃទៅដូចអាយដាមរត់ស្រៀងក៏បានជម្រាបហើយក៏ថាយើងទៅចេះជួយខ្លួនឯងផងណាទី1ហើយទី2យើងចេះធ្វើផែនការសេដ្ឋកិច្ចនឹងຕົកទៅបាទយើងមានប៉ុណ្ណឹងមែនប៉ុន្តែវាមិនច្រើនទេបើយើងចាយតែ plate អស់ហើយតែបើយើងចេះសំចៃຕົកយកវាធ្វើមុខរបរអីហ្នឹងវាអាចទៅថ្ងៃក្រោយទៀតយើងមានទុនទៅទៀតណាអញ្ចឹងអរគុណច្រើនហើយបាទទទួលយកចុះបាទអរគុណបាទបានមើលទៅរបស់កូនខ្ញុំបើសិនបងប្អូនមានអីអីបាទ
អើយអើយអើយខ្ញុំអ្នកមើលកូននេះអមែនតើដល់ពេលខ្ញុំទៅហើយទូគាត់ចោះទៅថ្ងៃអាទិត្យទៅយ៉ាងខ្ញុំទៅថ្ងៃច័ន្ទអ្នកតើបានទៅឡាយវាពួកកូនវាបាទដល់ទៅលឺវាប្រាប់ថាអើយទទួលខ្ញុំបើកឯនេះមើលទៀតឃើញទៀតអើយថាខ្ញុំថាប្រាប់អ្នកចិត្តខាងប៉ុន្តែអ្នកចិត្តខាងគេមានតែផ្លូវពេកជ្រាយយើងទេឃើញយើងក្រពូអើយបាទចាអានោះទៅយើងគេថាអើយប្រឹងតែខ្លួនឯងចាចឹងបានខ្ញុំថាបើខ្លួនឯងបានលុយប៉ុណ្ណឹងខ្លួនឯងប្រឹងបើស៊ូខ្លួនឯងរកខ្លួនឯងម្ដាយក៏ងាប់ក្នុងឆ្នាំហ្នឹងឪពុកក៏ងាប់ក្នុងឆ្នាំហ្នឹងបាទឪពុកងាប់នឹងឡានបុកម្ដាយងាប់នឹងជំងឺនៅពេទ្យហើយនេះក្នុងឆ្នាំហ្នឹងទាំងអស់បាទចាហើយធ្វើមិនដល់ពេលទៅតួនតួនគ្នាពេកខ្ញុំក៏នឹកឃើញចិត្តស្ដាច់ធ្វើស្ដាច់កើតចេះតែមើលកូនវាអាចវាក្រិចវាជ្រុចផងរះអាចចាបាទរះអាចរះអីនឹកឃើញម៉ែវាសពគ្រប់បាទម៉ែវារៀបបន្ទោពេតអីខ្ញុំនាំទៅពេតអីអើយហងហើយមីដានីហងមើលមីតងោមីអីផងណាបើអញទៅណែជួយមើលអញផងបាទចាំពាក្យសម្ដីខ្ញុំមិនមែនអ្នកមានទេខ្ញុំមកក្រហើយឬអេតចាយដូចតែគ្នាទេប៉ុន្តែគាត់ថាខ្ញុំមកម៉ែវាដល់ពេលជូនទៅពេតប្រភពក្រុងយើងបានជូនជូនទៅពេតកាលម៉ែតយើងបានជូនពីបីត្រឡប់ណាដល់ពេលអាជាប្រសាអាគាត់ងប់មែនតើមិនដឹងកូនគាត់នាំទៅពេទ្យណាអត់ដឹងថាងប់នៅឯណាបាទវាសោកស្ដាយអាកន្លែងហ្នឹងហ្មងត្រូវម៉ែវាមានជំងឺទៀតបាទយល់ចាមានជំងឺហើយទៅប្អូនកូនប្រុសមួយទៀតឆ្លងមួយទៀតបាទហ្នឹងហើយហើយអើយថាបបាក់ថាពូឯងឃើញហ្នឹងខ្ញុំចង់ជួបដឹងថាចង់ស្នើឯអាដាមមកជួបអូនប្រុសមួយអូនប្រុសហ្នឹងវាដូចថាវាកម្មគ្រឿងមានវារើសបានហ្នឹងរើសបានណាគេរើសបានវាដាក់ឲ្យទទួលគេទទួលគេទៅចុះទៅចាប់បានវាហើយហ្នឹងមកជាប់វាមិនលើខាងពួកខ្ញុំទេវាព្រោះពាក់ព័ន្ធនឹងរឿងផុតខ្លួនអីវានៅលើតឡាកាបាទតឡាកាហើយជីអីមកហ្នឹងជីកង់ហូបកង់បាទឥឡូវតុកតុកនៅណាខ្ញុំចាំនៅមុខអូបាទអញ្ចឹងកុំឲ្យគេចាំជើងទៅបាទបាទជើងបាទបាទទៅឲ្យឡានបាយថ្ងៃក្រោយយើងខាត់ជីទៅជួបមកវាប៉ុណ្ណឹងបាទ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 អរគុណបាទបាទជើង